យើងឃើញហើយថានៅក្នុងឆ្នាំ2020អ្វីៗក៏ភ័យទៅតាមនឹងដែរទាំងកូវីដទាំងគ្រោះធម្មជាតិកើតឡើងជាហូរហែរីឯសង្គ្រាមបច្ចេកវិទ្យាវិញក្រុមហ៊ុនទូរស័ព្ទដៃជាច្រើនក៏ព្យាយាមរំលឹកចេញដោយព្យុះជាបន្តបន្ទាប់ដោយឡែកក្រុមហ៊ុនទូរស័ព្ទដៃ OPPO បន្ទាប់ពីជោគជ័យទៅលើការចេញលក់ model OPPO A92 នឹងក្លាយទៅជាក្រុមហ៊ុន smartphone លំដាប់លេខ1នៅអាស៊ីអាគ្នេយ៍នាពេលថ្មីៗនេះក្រុមហ៊ុនទូរស័ព្ទដៃ OPPO ប្រចាំប្រទេសកម្ពុជាក៏បានពំនាំយកនៅ model ថ្មីមួយទៀតនោះគឺ OPPO A93 ជំរាបសួរប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទ Kula ស្វាគមន៍មកកាន់វីដេអូ review OPPO A93ដំបូងយើងងាកមកមើលការរចនារូបរាងរបស់វាជាមុនសិនជាមួយនឹងក្នុងខាងក្រោយស្របដោយជ័រស្វិតប៉ូលីកាបូណាតរលើបរលោងចាំងចាំងបែបស្ងួតនិងមិនជាប់ស្នាមប្រឡាក់ស្នាមក្រយៅដៃជាមួយនឹងកម្រាស់ស្ដើង 7.48 មីលីម៉ែត្រនិងទម្ងន់ស្រាលបំផុត 164 ក្រាមជាមួយនឹងជម្រើសពីរពណ៌ម៉ាតាលិកវាយជាមួយនឹងពណ៌ matte black និងផ្នែកខាងស្ដាំមានប៊ូតុង power ផ្នែកខាងឆ្វេងមានប៊ូតុង volume និង slot ដាក់ SIM ដែលយើងអាចដាក់ SIM បានចំនួន2និង memory card បានចំនួន1ផងដែរនៅផ្នែកខាងក្រោមវាមិនខុសពី OPPO ត្រកូល A ចំនួនមុនប៉ុន្មានទេវានៅតែមាន speaker មួយគ្រាប់រុនសារប្រភេទ Type C មិចស្រូបសំឡេងនិងរុនកាសចែក 3.5 មីលីម៉ែត្រដដែលក្រឡេកមកមើលផ្ទៃខាងមុខរបស់ OPPO A93 វិញវាបានបំពាក់ដោយផ្ទះបង្ហាញគុណភាពខ្ពស់ប្រភេទ Super AMOLED ជាមួយនឹងផ្ទៃលាបធំស្រឡះល្អទំហំ 6.43 អ៊ីនរំលេចដោយឡេនទម្រួយក្រង់ចំនួន2គ្រាប់នៅជិតគែមកែងខាងឆ្វេងដូចនេះវាពិតជាផ្ដល់នូវផ្ទាំងទស្សនីយភាពដ៏ភ្លឺច្បាស់ស្រឡះត្រជាក់ភ្នែកបំផុតសម្រាប់ការតាមដានទស្សនាវីដេអូនិងការតាមដានទស្សនានានាអេក្រង់របស់វាទ្រទ្រង់ដោយកម្រិតបង្ហាញ Full HD+ ទំហំ 2400 pixel គុណនឹង 1080 pixel ខនាត aspect ratio 20:9 មានផ្ទៃបង្ហាញចេញសរុប 90.67% ជាមួយនឹងកម្រិតដង់ស៊ីតេ409 ppi កម្រិតពន្លឺ430 nit និងស្របដោយកញ្ចក់ការពារ Gorilla Classic Plus ថែមទៀតផងដូចនេះធ្វើឲ្យការប្រើប្រាស់ក្រោមពន្លឺថ្ងៃក្តៅខ្លាំងមិនមានអ្វីចោទជាបញ្ហាទៀតទេគឺយើងអាចមើលឃើញច្បាស់ល្អជានិច្ចនិងមិនបារម្ភការឆាប់រកឹតឆ្កូតឡើយបន្ថែមពីនេះអេក្រង់របស់ OPPO A93 មានមុខងារការពារភ្នែកយ៉ាងល្អប្រសើរដែលទទួលស្គាល់ពីស្ថាប័ន TUV Regland ពីប្រទេសអាល្លឺម៉ង់ថែមទៀតផងជាងនេះទៅទៀតអេក្រង់របស់វាក៏ទ្រទ្រង់ទៅដោយបច្ចេកវិទ្យាកេនក្រយៅដៃនៅលើអេក្រង់ចំនួនថ្មី 3.0 សម្រាប់ធ្វើជាសោយ៉ាងមានសមត្ថភាពក្នុងការស្កេនដោះសោបានលឿនរហ័សបំផុតប្រើពេលត្រឹមតែ 0.3 វិនាទីតែប៉ុណ្ណោះបើនិយាយដល់ប្រព័ន្ធកាមេរ៉ាថតរូបវិញគឺពិតជាត្រូវចិត្តក្នុងការប្រើប្រាស់របស់ខ្ញុំបំផុតទោះតែ OPPO បានបំពាក់មកជាមួយនឹងប្រព័ន្ធកាមេរ៉ាដែលមានសមត្ថភាពខ្ពស់និងជាប់ដោយបច្ចេកវិទ្យាវៃឆ្លាតដ៏អស្ចារ្យនៅលើ smartphone កម្រិតថវិការបស់ខ្លួនមួយនេះដែលធ្វើឲ្យ smartphone មួយនេះកាន់តែមានភាពល្អឥតខ្ចោះនិងស៊ីដាច់គេទៅលើប្រព័ន្ធកាមេរ៉ាថតរូប OPPO A93 បំពាក់មកជាមួយនឹងកាមេរ៉ាមុខក្រោយចំនួន6គ្រាប់ដែលសុទ្ធតែជាប្រភេទ lens វៃឆ្លាតដែលយើងអាចហៅបានថា AI កាមេរ៉ាសម្រាប់កញ្ចប់ lens 4គ្រាប់ខាងក្រោយរបស់វាគឺប្រើប្រាស់ lens គោលទំហំ48 megapixel ដែលមានកម្រិត aperture 1.7 ជាមួយនឹង lens ទូលាយ ultra wide angle lens ទំហំ8 megapixel ដោយប្រើប្រាស់ sensor Hynix High 846មានកម្រិត aperture 2.2 អាចផលិតប្លង់ទូលាយបានកម្រិត119ដឺក្រេនិងពីរគ្រាប់ទៀតទំហំ2 megapixel ថតបែបសខ្មៅមួយទៀតថតបែប depth sensor សម្រាប់ជំនួយទៅលើការផលិតរូបភាពព្រាវផ្ទៃខាងក្រោយហើយ lens ពីរគ្រាប់នេះមានកម្រិត aperture 2.4 ដូចគ្នាទៅលើសមត្ថភាពក្នុងការផលិតសាច់រូបភាពគឺពិតជាច្បាស់ល្អគួរជាទីពេញចិត្តមែនទែនជាមួយនឹងប្រព័ន្ធកាមេរ៉ាក្រោយរបស់ OPPO A93 មិនថាថតពេលថ្ងៃឬក៏ថតពេលយប់ឡើយគឺរាល់សកម្មភាពផលិតរូបភាពចេញមកគឺច្បាស់ក្រឡែតមានទាស់ចិត្តខ្ញុំនោះទេសម្រាប់មុខងារជំនួយក្នុងការថតរូបនិងវីដេអូនៅលើ OPPO A93 ក៏មានច្រើនហើយសិតសឹងតែជាមុខងារវៃឆ្លាតនិងទំនើបបំផុតផងដែរដែលអាចធ្វើឲ្យការថតរូបបានស្អាតគ្រប់ប្លង់ទោះបីខ្ញុំមិនមែនជាអ្នកជំនាញក្នុងការថតរូបក៏ដោយក្នុងនោះរួមមានមុខងារជំនួយទៅលើការថតរូបនៅពេលរាត្រី AI Super Night Mode AI Super Clear Portrait AI Ultra Clear Mode AI Color Portrait និង AI Night Flare Portrait ដែលធ្វើការរួមគ្នារវាងមុខងារ 4K ជាមួយនឹង HDRដើម្បីផ្ដិតយកផ្ទាំងទស្សនីយភាពនៅពេលរាត្រីឬពេលខ្សោយពន្លឺខ្លាំងជាមួយនឹងអំពូលភ្លើងតូចៗឬភ្លើង LED ពីក្រោយបានច្បាស់ស្អាតជាមួយនឹងផ្ទៃរូបភាពលេចធ្លោបែបសិល្បៈដែលធ្វើឲ្យយើងមិនអាចបំភ្លេចបាន
បន្ថែមពីនេះវាក៏មានមុខងារ AI Beauty សម្រាប់ស្ដារសម្រស់ផ្ទៃមុខស្បែកផ្ទៃដៃជើងរបស់យើងឲ្យមានភាពម៉ត់រលោងស្អាតផូរផង់បែបធម្មជាតិនិងបំបត្តិរាល់ស្នាមអុចនិងស្នាមជ្រួញមុខងារ AI Filter សម្រាប់លេងពណ៌ផ្សេងៗនៅលើប្លង់ថតតាមការស្រឡាញ់របស់យើងនិង AI Color Portrait សម្រាប់ថតរូបព្រាលផ្ទៃខាងក្រោយដូចជាពណ៌ខ្មៅបង្កើតនូវភាពទាក់ទាញបំផុតនៅលើរូបថតរបស់យើងចំពោះសមត្ថភាពក្នុងការផ្ដិតយកសាច់វីដេអូវិញគឺវាធ្វើបានដល់កម្រិត 4K ក្នុងល្បឿន30 ហ្វ្រេមនិងថតវីដេអូ slow motion ក្នុងកម្រិត720 pixel ក្នុងល្បឿន120 ហ្វ្រេមបន្ថែមពីនេះវាក៏មានមុខងារវីដេអូទប់លំនឹង Ultra 3D video ផងដែរសម្រាប់កាមេរ៉ា selfie វិញបើយើងនិយាយអំពី smartphone ដែលមានកញ្ចប់តម្លៃប្រហាក់ប្រហែលគ្នាឬលើនេះបន្តិចខ្ញុំជឿជាក់ថាលោកអ្នកពិតជានឹងត្រូវជ្រើសរើសយក OPPO A93 ជាក់ជាមិនខានពីព្រោះផ្អែកទៅលើបន្ទះអេក្រង់គុណភាពល្អប្រព័ន្ធកាមេរ៉ាក្រោយល្អជាពិសេសគឺកាមេរ៉ា selfie ដែលអ្នកប្រើប្រាស់គ្រប់ចូលចិត្តថតរូបបំផុតនៅពេលដែលមានកម្មវិធីផ្សេងៗឬក៏កម្មវិធីជួបជុំគ្រួសារមិត្តភ័ក្តិនិងមនុស្សសំខាន់នៅក្នុងបេះដូងរបស់អ្នកដូចនេះកាមេរ៉ា selfie របស់ OPPO A93 ពិតជាស័ក្តិសមនិងត្រូវចិត្តលោកអ្នកជាក់ជាមិនខានជាមួយនឹង lens កាមេរ៉ា selfie ពីរគ្រាប់ដែលជា lens ទម្លុះអេក្រង់គឺវាបានប្រើប្រាស់ជាមួយនឹង lens gold ទំហំ16 megapixel ប្រើប្រាស់ sensor Sony IMX 471និងមានកម្រិត aperture 2.4 និងមួយគ្រាប់ទៀតទំហំ2 megapixel ជា depth sensor និងមានកម្រិត aperture 2.4 ដូចគ្នាសម្រាប់ជំនួយក្នុងការថតរូបព្រាលផ្ទៃខាងក្រោយទៅលើមុខងារកំណត់ក្នុងការថតរូបនិងថតវីដេអូយើងឃើញថាមានច្រើនផងដែរដូចជា AI Super Night Mode សម្រាប់ថតរូប selfie នាពេលរាត្រីបានច្បាស់ដូចពេលថ្ងៃ AI Beauty 2.0 សម្រាប់ជំនួយទៅលើផ្ទៃមុខរបស់យើងឲ្យបានស្អាតផូរផង់គួរឲ្យស្រឡាញ់ AI Ultra Clear Mode អាចប្រើប្រាស់ទាំងកាមេរ៉ាមុខនិងកាមេរ៉ាក្រោយដោយផ្ដិតយករូបភាពច្បាស់ដិតល្អជាពិសេសផ្ទៃមុខរោមដោយមិនបែកនៅពេលដែលយើងស៊ូមជាពិសេសវាក៏មានមុខងារ Pro Expert សម្រាប់កំណត់បន្ថែមទៅលើពណ៌និងកម្រិតពន្លឺ ISO ល្បឿន shutter speed និងកម្រិត exposure ទៅលើប្លង់ថតឲ្យកាន់តែច្បាស់កម្រិតអ្នកថតអាជីពជាដើមបើនិយាយអំពីល្បឿននិងកម្លាំងម៉ាស៊ីនវិញ OPPO A93 ប្រើប្រាស់ដោយបន្ទះ chip MediaTek Helio P95 ដែលមានអង្គគណនាចំនួន8 ខនិងយើងចែកចេញជា2ខល្បឿន 2.2 GHz រត់នៅលើប្រព័ន្ធ ARM Cortex A75 Prime Core និង 6 ខរត់ល្បឿន 2.0 GHz រត់លើប្រព័ន្ធ ARM Octa Core A55 ប្រើប្រាស់ Graphic Power VR GM 9446 អមដោយ RAM ទំហំ 8GB ជាមួយនឹងទំហំទុកទិន្នន័យ 128GB ជាប្រភេទ UFS 2.1 ហើយយើងក៏អាចដាក់ memory បន្ថែមខាងក្រៅបានរហូតដល់256GB ផងដែរបន្ថែមពីនេះម៉ាស៊ីនរបស់វាក៏មានជំនួយទៅលើបច្ចេកវិទ្យា MediaTek Hyper Engine ដើម្បីជួយបង្កើនល្បឿនសម្រាប់ការលេងហ្គេមឲ្យកាន់តែរលូនដូចនេះពិតជាអស់បញ្ហាជាមួយនឹងល្បឿនរត់តាក់ញាក់រអាក់រអួលទៀតហើយពេលដែលបានលេងហ្គេមជាមួយនឹង OPPO A93 Smartphone ចំនួនថ្មីនេះវាដំណើរការដោយប្រព័ន្ធប្រតិបត្តិការ ColorOS 7.2 និងទ្រទ្រង់ដោយប្រព័ន្ធប្រតិបត្តិការ Android 10ដូចនេះវាផ្ដល់មុខងារប្រើប្រាស់ថ្មីដ៏សម្បូរបែបក្នុងនោះវាក៏មានមុខងារពិសេសមួយចំនួនដែលធ្វើឲ្យយើងចូលចិត្តនិងប្រើប្រាស់ជាញឹកញាប់បំផុតនោះគឺមុខងារ Air Capture ដែលជាមុខងារបញ្ជាទៅលើទូរស័ព្ទដៃដោយប្រើប្រាស់កាយវិការមិនចាំបាច់ប៉ះពាល់ទៅលើអេក្រង់ឡើយគឺយើងគ្រាន់តែលើកដៃឡើងលើដើម្បីទទួលទូរស័ព្ទជាការស្រេចហើយវាក៏អាចចាប់យកកាយវិការយើងបានចម្ងាយពី20ទៅ50សង់ទីម៉ែត្រដូចនេះយើងអាចទទួលបានកាន់តែងាយស្រួលលឿនរហ័សទាន់ចិត្តបំផុតជាពិសេសសម្រាប់អ្នកដែលមានភាពមមាញឹកខ្លាំងរីឯថាមពលថ្មទំហំ 4000 មីលីអាំពែម៉ោងដែលប្រើប្រាស់បានមួយថ្ងៃស៊ីផុយទ្រទ្រង់ទៅនឹងកម្លាំងសាកភ្លើងចូលល្បឿនលឿនជាមួយនឹងឆ្នាំងសាកកម្លាំង18វ៉ាត់តាមរយៈរុននិងខ្សែចម្លងប្រភេទ Type C ដោយសាកភ្លើងត្រឹមតែ5នាទីយើងអាចនិយាយទូរស័ព្ទបានរហូតដល់2ម៉ោងនិងទស្សនាវីដេអូ YouTube បាន1ម៉ោងពេញជាពិសេសវាក៏មានមុខងារ AI Power Cell ដែលជួយសន្សំសំចៃក្នុងការប្រើប្រាស់ថាមពលថ្មនិងរក្សាអាយុកាលថ្មឲ្យរស់បានយូរអង្វែងថែមទៀតផងសរុបមកវិញរូបរាងនិងរចនាបថប្រកបដោយភាពស្រស់ស្អាតប្រណិតទាន់សម័យឥតទាក់ចិត្តជាមួយនឹងកម្រាស់ស្ដើងបំផុតត្រឹមតែ 7.48 មីលីម៉ែត្រអេក្រង់គុណភាពខ្ពស់ល្អដាច់គេបែប Super AMOLED ប្រព័ន្ធកាមេរ៉ាវៃឆ្លាតចំនួន6គ្រាប់ជាមួយនឹងមុខងារថតរូបសម្បូរបែប
ជាពិសេសកាមេរ៉ាភ្លោះទម្លុះអេក្រង់និងការរចនាបទបែបប្រណិតកេនក្រយៅដៃនៅលើអេក្រង់សាកថ្មរហ័សវាយហ្គេមបានមួយឆ្ងាញ់ដៃជាមួយនឹងកញ្ចប់តម្លៃ$309តើអ្នកទាំងអស់គ្នាគិតយ៉ាងណាដែរសូមសរសេរជាខមមិននៅខាងក្រោមឲ្យខ្ញុំបានដឹងផងនិងកុំភ្លេចចុច like share និង subscribe ម្នាក់មួយហើយខ្ញុំនឹងជួបអ្នកនៅវីដេអូក្រោយទៀត